បន្លែគ្រប់មុខនៅក្នុងថាសនេះខ្ញុំរៀបចំជូនអ្នកធ្វើការជាមួយស្វាមីរបស់ខ្ញុំគាត់សរសើរថ្វីដៃសាឡាត់របស់នាងខ្ញុំឆ្ងាញ់ហើយគាត់ចង់បានគាត់ចង់ញ៉ាំសាឡាត់របស់នាងខ្ញុំខ្ញុំក៏ធ្វើឲ្យគាត់ញ៉ាំណាបងប្អូនណាចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំញ៉ាំបាញ់ហើយជាមួយសាឡាត់សាឡាត់ដែលខ្ញុំធ្វើឲ្យជនជាតិបារាំងណាគាត់ចង់ញ៉ាំហើយខ្ញុំធ្វើជូនគាត់គាត់សុំតែទឹកត្រីទេប៉ុន្តែខ្ញុំឲ្យទាំងសាឡាត់ឲ្យទាំងអីថ្ងៃនេះខ្ញុំធ្វើគេហៅថាលក្ខណៈទៀនជាសេចក្តីជ្រះថ្លារបស់ខ្ញុំផ្ទាល់អញ្ចឹងណាបងប្អូនចែកទៅមិត្តភក្តិប្តីខ្ញុំអូឡាមកស្អាតផងសូមពុកម៉ែបងប្អូនញ៉ាំទាំងអស់គ្នាថ្ងៃនេះខ្ញុំញ៉ាំដៃឆ្វេងទេព្រោះមេដៃខ្ញុំមានបញ្ហាតិចទេបងប្អូនលីសាជួយបកស្តុកឲ្យម៉ាម៉ាដាក់ទៅលើនោះគុណឲ្យកូនស្រីជួយបកបងប្អូនហើយពួកអីបកអត់បានអញ្ចឹងយើងឲ្យកូនស្រីជួយបកទៅមកញ៉ាំឆាមកបកទាំងអស់មកគុណអើអូនទៅគេងលើនោះមកនេះវឹងទៅអាននេះដាក់ឲ្យបងអូនញ៉ាំដៃឆ្វេងបាក់ញ៉ាំតិចបងប្អូនอ
đại dương thương chẳng ba bánh hỏi đâm đâm mày hai bông phôn chẳng tới xua nhầm chẳng chẳng tiếp bà ô mà ạc bán vô sẽ đại ai bà bá sẽ đại bà mà liền hỏi bình là nhóm của bạn nhằm đây sẽ đại để liền hỏi hỏi vì chẳng ngang chẳng ngang bạn chạp á. Lý. Yes, ma'am. Tôi đã thân em mặc ồn. Mùi á con mùi
ជំរាបលាបងប្អូនទាំងអស់គ្នា